សមត្ថកិច្ចខេត្តកណ្ដាលឃាត់ខ្លួនប្រុសស្រី3នាក់ក្រោយឆែកឆេររកឃើញចំពីមនិងក្របកំកងខេត្តកណ្ដាលកំពុងនគរបាលស្រុកពញាឮបានឃាត់ខ្លួនប្រុសស្រី3នាក់កើតបានឆែករកឃើញចំពីមនិងក្របកំកងដែលអាចចូលមករាជនីភំពេញក្នុងគោលបំណងទៅបាតកម្មប៉ុនប៉ងផ្ដួលរលំរដ្ឋាភិបាលការឃាត់ខ្លួននេះធ្វើឡើងកាលពីវេលាម៉ោង 10:20 នាទីព្រឹកនៅថ្ងៃទី18ខែសីហាឆ្នាំ2024នៅលើផ្លូវជាតិលេខ5ចំណុចមុខសាលាស្រុកពញាឮស្ថិតនៅក្នុងភូមិពោតូចឃុំកំពង់លួងស្រុកពញាឮខេត្តកណ្ដាលបើតាមការបញ្ជាក់ពីសមត្ថកិច្ចបានដឹងថាដោយអនុវត្តតាមបទបញ្ជាឧត្តមសេនីយ៍ឯកឈឿនសុចិត្តស្នងការនៃស្នងការដ្ឋាននគរបាលខេត្តកណ្ដាលបានដាក់បទបញ្ជាឲ្យកម្លាំងនគរបាលប៉ោនីមួយនិមួយដែលមានមូលដ្ឋានជាប់ព្រំប្រទល់រាជធានីភ្នំពេញត្រូវធ្វើការត្រួតពិនិត្យទៅលើអ្នកដំណើរណាដែលមានការសង្ស័យគឺឃាត់ខ្លួននឹងខេត្តឆេជាក់ស្ដែងនៅព្រឹកថ្ងៃទី18ខែសីហាឆ្នាំ2024នេះកម្លាំងនគរបាលស្រុកពញាឮបន្តពីធ្វើការត្រួតពិនិត្យធ្វើដំណើរដែលមានការសង្ស័យបានរកឃើញរួមមានចំពីមកៅស៊ូចំនួន2ក្របកំកងចំនួន3កញ្ចប់ម៉ូតូចំនួន2គ្រឿងនិងកាបូបស្ពាយចំហៀងចំនួន1ក្រោយរកឃើញវត្ថុតាងសមត្ថកិច្ចបានឃាត់ខ្លួនជនសង្ស័យប្រុសស្រីចំនួន3នាក់រួមមានទី1ឈ្មោះរ៉ាត់កំសែងភេទប្រុសអាយុ38ឆ្នាំមានទីលំនៅបច្ចុប្បន្ននៅភូមិស្វាយឃុំស្វាយស្រុកសាមគ្គីមានជ័យខេត្តកំពង់ធំទី2ឈ្មោះអេនឌីភេទប្រុសអាយុ38ឆ្នាំមានទីលំនៅបច្ចុប្បន្ននៅភូមិស្វាយឃុំស្វាយស្រុកសាមគ្គីមានជ័យខេត្តកំពង់ឆ្នាំងនិងទី3ឈ្មោះឈុនណំភេទស្រីអាយុ29ឆ្នាំមានទីលំនៅនៅភូមិស្វាយឃុំស្វាយស្រុកសាមគ្គីមានជ័យខេត្តកំពង់ឆ្នាំបច្ចុប្បន្នជនសង្ស័យប្រុសស្រីទាំង3នាក់ខាងលើត្រូវបានបញ្ជូនមកកាន់ស្នងការដ្ឋាននគរបាលខេត្តកណ្ដាលដើម្បីចាត់ការតាមនីតិវិធីច្បាប់កំយល់ច្រឡំមិនមែនធ្វើរបងនោះទេអគ្គញាស្រីចន្ទថនបានបញ្ជាក់ឡើងវិញថាការស្នើសុំថវិកាពីអគ្គញាតាមក្រមនេះនោះគឺយកទៅអភិវឌ្ឍតាមតំបន់ព្រំដែនគណៈមានការគ្រប់គ្រងភ្លុកទឹកភ្លុកដីចំពោះសារដែលបង្ខំនៅថ្ងៃទី4កន្លងមកទៅនឹងការឆ្លៀតវាងការផន់ច្រឡំណាមួយពីអគ្គញាស្រីចន្ទថនបានចេញមកបកស្រាយបញ្ជាក់បន្ថែមទៀតថាថវិកាដែលជាគម្រោងស្នើសុំពីអគ្គញាលោកអគ្គញានិងអ្នកអគ្គញាទាំងនោះមិនមែនយកទៅធ្វើរបងតាមព្រំដែនទេគឺយកទៅអភិវឌ្ឍតំបន់តាមព្រំដែនដើម្បីឲ្យកាន់តែច្បាស់នៅថ្ងៃទី12កន្លងទៅអ្នកលោកអគ្គញាស្រីចន្ទថនបានបង្ហោះសារបញ្ជាក់ម្ដងទៀតថាថវិកាទាំងនេះមិនមែនយកទៅធ្វើរបងតាមព្រំដែននោះឡើយគឺយកទៅធ្វើផ្លូវថ្នល់ជួយធ្វើលំនៅឋានជូនដល់ប្រជាពលរដ្ឋក្រីក្រនិងអភិវឌ្ឍលើវិស័យទេសចរណ៍និងកសិកម្មតាមព្រំដែននានាក្នុងនោះដែរលោកអគ្គញាស្រីចន្ទថនបានរៀបរាប់ក្នុងសារច្បាស់ៗថាសូមជម្រាបជូនពុកម៉ែបងប្អូនជនរួមជាតិទាំងអស់ជនរួមជាតិទាំងអស់គ្នាឲ្យបានជៀបថាចំពោះអត្តបទដែលខ្ញុំបានលើកឡើងកាលពីថ្ងៃទី4ខែសីហាឆ្នាំ2024ដែលខ្ញុំបានផុសស្នើសុំឲ្យលោកអ្នកអុកញ៉ាអ្នកអុកញ៉ាលោកអុកញ៉ាជួយថវិកានោះការប៉ັດក្នុងគោលបំណងនិងគោលដៅគឺដើម្បីយកមកអភិវឌ្ឍតំបន់តាមព្រំដែនដូចជាហេដ្ឋារចនាសម្ព័ន្ធផ្លូវថ្នល់ជួយលំនៅឋានជូនដល់ប្រជាពលរដ្ឋក្រីក្រនិងអភិវឌ្ឍលើវិស័យទេសចរនិងកសិកម្មតាមព្រំដែននានាឬការលើកឡើងណាខុសពីគោលនយោបាយរបស់រដ្ឋាភិបាលក្នុងការរក្សានិងអភិវឌ្ឍតាមខ្សែបន្ទាត់ព្រំដែនដោយភេកមួយចំនួនលើកឡើងនោះទេអាស្រ័យដោយដែលបានជម្រាបខាងលើសូមពុកម៉ែបងប្អូនមេត្តាជ្រាបជូនជាព័ត៌មានសូមអរគុណ